សូមជម្រាបសួរកូនកូនទាំងអស់គ្នាចានៅព្រឹកនេះតាកូនសុខសប្បាយដែរឬទេចាថ្ងៃនេះគឺជាថ្ងៃចុងសប្តាហ៍មែនណាកូនចាយើងមកត្រឡប់ជួបគ្នាម្ដងទៀតល្អមែនទែនតាកូនបានរៀបចំអរិយាប័ត្រហើយនៅចាល្អមែនទែននៅព្រឹកនេះយើងទាំងគ្នានឹងមើលវីដេអូចាដែលអ្នកគ្រូនឹងអាននៅសុភមង្គលប្រចាំថ្ងៃដូច្នេះនៅពេលដែលកូនស្ដាប់ឬក៏មើលសូមកូនបានសន្ធឹងគិតតើអត្ថបទថ្ងៃនេះចង់មករៀនឲ្យកូនធ្វើអ្វីហើយដូចគ្នាតើអើយពាក្យណាខ្លះឬក៏ឃ្លាណាខ្លះដែលកូនស្ដាប់ទៅហើយកូនចង់អនុវត្តឬនៅតាមណាចាឥឡូវនេះសូមកូនបានទៅមើលវីដេអូរបស់អ្នកគ្រូទាំងអស់គ្នាប្រពោប្រចាំថ្ងៃថ្ងៃទី21ខែមករាចំណងជើងការរក្សាពាក្យសន្យាព្រះបន្ទូលសន្យារបស់ព្រះអម្ចាស់ពិតទាំងស្រុងព្រះគម្ពីរសាមយូអែលខ្សែទី2ជំពូក25ខ31តើមាននរណាម្នាក់បានបំភ្លេចពាក្យសន្យារបស់គេជាមួយប្អូនឬទេប្រហែលជាមានមិត្តភក្តិម្នាក់បានប្រាប់ប្អូនថាគេនឹងលេងជាមួយប្អូនតែក្រោយមកគេបដូរចិត្តវិញឬម្ដាយរបស់ប្អូនប្រហែលជាបានសន្យាថានាំប្អូនទៅលេងក្នុងសួនលុះបន្ទាប់មកគាត់បែរជាជាប់រវល់ធ្វើអ្វីមួយហើយមិនអាចនាំប្អូនទៅលេងក្នុងសួនបានទោះបីពេលខ្លះមនុស្សមិនចង់បំភ្លេចពាក្យសន្យារបស់ពួកគេក៏ដោយក៏យើងនៅតែឈឺចាប់ដដែលព្រះជាម្ចាស់មានព្រះបន្ទូលសន្យាយ៉ាងច្រើននៅក្នុងព្រះគម្ពីរព្រះអង្គមានព្រះបន្ទូលសន្យាថានឹងថែរក្សាយើងជានិច្ចព្រះអង្គសន្យាថាស្រឡាញ់យើងជារៀងរហូតព្រះអង្គសន្យាថាថ្ងៃមួយយើងនឹងរស់នៅជាមួយព្រះអង្គនៅស្ថានបរមសុខព្រះជាម្ចាស់រក្សាគ្រប់ពាក្យសន្យារបស់ព្រះអង្គប្អូនអាចជឿទុកចិត្តលើព្រះបន្ទូលសន្យារបស់ព្រះអង្គអាមែនខ្ញុំជឿជាក់ថាព្រះជាម្ចាស់រក្សាព្រះបន្ទូលសន្យារបស់ព្រះអង្គព្រះអង្គសន្យាថាស្រឡាញ់ខ្ញុំនិងប្អូនជារៀងរហូតអាមែនចាឥឡូវនេះយើងដល់ពេលដែលត្រូវអន្តរានទៅកាន់ព្រះយេស៊ូវដូច្នេះសូមឲ្យកូនអ្នកគ្នាបានដាក់ដៃហើយសម្រុំចិត្តបិទភ្នែកអរព្រះយេស៊ូវគ្រីស្ទដែលគង់នៅឋានសួគ៌នៅថ្ងៃនេះកូនទាំងអស់គ្នាមានឱកាសពេលវេលាក្នុងការដែលស្ដាប់ហើយនឹងមើលអំពីព្រះបន្ទូលរបស់ព្រះអង្គម្ចាស់នៅថ្ងៃនេះព្រះអង្គអើយកូនតែងតែចងចាំរាល់សេចក្តីសន្យារបស់ទ្រង់ដែលមានចំពោះកូនដែលព្រះអង្គទ្រង់សន្យាថានឹងថែរក្សាកូនជានិច្ចគ្រប់ពេលវេលាហើយជារៀងរហូតផងដែរដូច្នេះសូមឲ្យថ្ងៃនេះក៏រស់នៅពឹងអាងទៅលើព្រះអង្គម្ចាស់ហើយជារៀងរាល់ថ្ងៃកូនជឿទុកចិត្តលើព្រះបន្ទូលរបស់ព្រះម្ចាស់ដោយការសរសើរលើកតម្កើងព្រះយេស៊ូវផងដែរព្រះយេស៊ូវសូមព្រះនៅតែថែរក្សាសេចក្តីជំនឿរបស់កូនហើយរាល់ទង្វើអ្វីដែលកូនធ្វើខុសទាំងអ្វីដែលព្រះអង្គមើលមិនឃើញទាំងអ្វីដែលព្រះអង្គមើលឃើញដូច្នេះសូមព្រះមិនអត់ទោសដល់រូបកូនផងដែរព្រះយេស៊ូវកូនអរគុណទ្រង់កូនសូមថ្វាយការអធិដ្ឋាននៅថ្ងៃនេះក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន